ចាសសូមជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានជាមួយនឹងការ live video ចេញពី Paley Talk Fashion ចាសសម្រាប់នៅថ្ងៃនេះខ្ញុំនឹងពីអ្នកនៅធ្វើការបង្ហាញជូនជាមួយនឹងមូលសម្ភារៈបរិសុទ្ធក៏ដូចជាសម្ភារៈបែបនារីមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាដែលយើងធ្វើការផ្លាស់ប្ដូរទាំងពីរអ្នកតែម្ដងណាសម្រាប់ថ្ងៃនេះចាសម៉ោងនេះបាទឥឡូវនេះព្រោះថាខ្ញុំមិន live ឃើញតែមុខពីរអ្នកនឹងចឹងបាទ live ក៏មកមកបាទសម្រាប់តែមានជូនខាងឯងបងយើងមានការលវលចឹងហើយយើងត្រូវការជ្រុះគេមកមកចាំងនេះតែតែពីរអ្នកហ្នឹងឯងឡើងត្រង់មកណាចឹងហើយពុកមកបាទក៏ពេលជួយធ្វើការសែមណាមួយដើម្បីផ្ដល់ជាកម្លាំងចិត្តមកណាមកដល់ឡើងក៏តែមក4ជុំយើងពីរអ្នកមកក៏ពេលជួយជួយបាទចាចឹងឥឡូវនេះដើម្បីមកខាត់ពេលយូរនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់នៅលើខ្លួននេះតតែម្ដងចាបាទចាដែលរ៉ូបនេះគឺជាប្រភេទរ៉ូបលក្ខណៈរ៉ូបកម្មវិធីណាសម្រាប់បងប្អូនមិត្តរីដែលចូលចិត្តជាមួយនឹងការចូលរ៉ូបជាមួយនឹងកម្មវិធីច្រើនចាពិបាកក្នុងការជ្រើសរើសជាមួយនឹងម៉ូតសម្ភារៈបំពាក់ចាអាចធ្វើការជ្រើសរើសបានជាមួយនឹងរ៉ូបដែលនេះខ្ញុំកំពុងតែពាក់នេះដែលដៃនេះគឺជាប្រភេទដៃខ្សែដៃណាសម្រាប់ដៃចាហើយសម្រាប់រ៉ូបនេះគឺជាប្រភេទរ៉ូបដែលលាយជាមួយនឹងហៅថាកាំណោះដិនចាជាមួយនឹងដិនលក្ខណៈដិនធំធំចាលាយជាមួយនឹងលក្ខណៈខ្សែចាដូចសិកាត្រីនេះសិកាត្រីចឹងចាក្លីបមែនតើម៉ូតនេះចាអាចធ្វើការជ្រើសបានសម្រាប់ពាក់ចូលរួមក្នុងកម្មវិធីផ្សេងៗមិនថាជប់លៀងឬក៏ភពកំណើតទេចាអាចធ្វើការកំងទិញជាមួយនឹងឈុតរ៉ូបដែលនេះខ្ញុំកំពុងតែពាក់នេះបានដែលយើងមានពីរពណ៌ចាមានពណ៌គេហៅថាពណ៌សាច់ណាពណ៌សាច់ហើយនឹងពណ៌ដូចដែលនេះខ្ញុំកំពុងតែពាក់ហ្នឹងពណ៌ខ្មៅចាសម្រាប់ធ្វើការកំងទិញចា slow បាទចេះអ៊ីនធឺណិត slow បងចាអ៊ីនធឺណិត slow ណាសុំតបងសុំតចាអញ្ចឹងបើសិនជាបងបងដែលពេញចិត្តជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែបង្ហាញនេះអាចធ្វើការកំងទិញបានដែលគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដផ្ញើសារចូលទៅក្នុង Paley Talk Fashion ដើម្បីធ្វើការកំងទិញចាចាដែលម៉ូតនៅលើដៃរបស់នេះខ្ញុំនេះគឺមានតម្លៃ30ដុល្លារចាបងបងតែគ្រាន់តែធ្វើការថតជាមួយនឹងលេខកូដនេះចាដែលមានលេខកូដ CN249848 បងវ៉ារីចានេះសម្រាប់អ្នកខ្ញុំគឺ48គីឡូបងចាកំពស់មួយម៉ែត្រ6ពាក់រ៉ូបនឹងទៅគឺល្មមហ្មងណាទំហំ S ចាមានពីរពណ៌ចាសម្រងមួយគឺមានប្រវែងធំកជើងជាមួយនឹងម៉ូតនេះគេលេខខ្លាំងណាស់ម៉ូតហ្នឹងឯងខ្សែដៃខៃមានជាងកាំហ្នឹងលាយជាមួយនឹងខ្សែបែបនេះទៀតចាម៉ូតហ្នឹងឯងអញ្ចឹងទាំងអស់តែម្ដងចាចូលក្នុងកម្មវិធីជប់លៀងឯក៏បានដែរបាទចាជប់លៀងគ្រប់កំណើតគ្រប់កំណើតឯក៏ពាក់ចូលក្លឹបឯណាចាពាក់ចូលក្លឹបអូយវាមានពីថាចាំជាងគេជាងឯងហ្មងចាគេមើលតែម្នាក់ហ្នឹងឯងបាទបើថាមើលឡើងចាស់ពាក់ព្រៀបពេចចរណាចាមាន2ពណ៌ណាបងអត់មាន2ពណ៌ហើយ2ទំហំទំហំ S ហើយនិងទំហំ M បងមិនគីឡូអើតូចឬធំបងអរ៉ូបហ្នឹងគឺរាងតូចតែបងនេះខ្ញុំពាក់ហ្នឹងទំហំ S បងចាម៉ូតនេះណាទំហំ S យកទៅពាក់ទៅល្មមហ្មងណាបង្ហាញជូនពីខាងក្រោយចាសៀបបងចូលចិត្តជាមួយនឹងការលេងម៉ូតសម្លៀកបំពាក់គឺត្រូវតែម្ដងជាមួយនឹងម៉ូតនេះចាអញ្ច
ចឹងនេះខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជាមួយនឹងម៉ូដនារីជាបន្តទៀតហើយឥឡូវបង្ហាញជាមួយធ្វើការបង្ហាញជាមួយនឹងម៉ូដបរិបទម្ដងបាទឥឡូវនេះកាដែលខ្ញុំចង់នៅលើកនេះគឺជាអាវ cover បាទកាសក្កណាត់ប្រភេទស្អាតបាទរ៉ូបលីងមិញហ្នឹងតម្លៃនេះតម្លៃ30ដុល្លារបងរ៉ូបលីងបលីងមិញហ្នឹងណាហើយបើយើងជិះមានជាការ discount នៅសល់24ដុល្លារទេអាចថតជាលេខកូដបានដល់សូមបង្ហាញជាម៉ូដកាបរិបទតែម្ដងបាទកាលខ្ញុំធ្វើការ cover នៅលើកនេះមានចំនួន4ពណ៌5ពណ៌នឹងលើខ្លួនរបស់ខ្ញុំពាក់បាទនិយាយទៅគឺស្អាតស្អាតមែនទែនសម្រាប់សក្កណៈរបស់វាគឺជាលក្ខណៈសក្កណៈហិងតុនសលៃណាបាទសក្កណៈនេះគឺស្អាតតុនស្រួលពាក់បាទអត់ងាយនិយាយទៅអត់ងាយបែកព្រួយអីទេបាទជាមួយនឹងកាលនេះអាចបោកបានច្រើនដងសម្រាប់បងប្អូនសភាពបរិយាដែលគាត់ចូលចិត្តចូលរួមក្នុងកម្មវិធីអីណាគាត់អាចជ្រើសរើសប្រភេទអាវជាលក្ខណៈកាឡាក្រូនេះបានស្អាតស្អាតជាមួយនឹងអាវប្រភេទនេះហើយជាមើលយើងអាចចូលរួមជាមួយនឹងដូចជាពាក់អាវនេះទៅនួយមួយខោសក្តិណាត់ដូចខ្ញុំទៅឬក៏ពាក់ជាធ្វើលក្ខណៈ cover ចេះក៏បានដែរយើងអាចពាក់ជាមួយនឹងនារីមិញហ្នឹងបើអាវជាបងស្រីក៏ពាក់ប្រូបលីងបលីងហ្នឹងពាក់ជាមួយនឹងរូបនេះអាវនេះគឺសំតោរូបនេះអាវនេះគឺស្អាតស្អាតមែនទែនបាទសម្រាប់បងសុភារោះបាទបងសុភារោះក៏អាចមានជាច្រើនពណ៌សម្រាប់ជ្រើសរើសដែរគឺមានជាពណ៌ស្បៃជ្រក់ពណ៌ក្រហមពណ៌ទឹកក្រូចក្មៅហើយនៅពណ៌ទឹកក្រូចខ្ចីបាទនិយាយទៅគឺស្រស់ស្អាតមែនទែនសម្រាប់បងប្អូនហើយនឹងពណ៌ខ្មៅនៅលើធំខ្លួនខ្ញុំទៀតសម្រាប់បងប្អូនដែលគាត់ចូលចិត្តពេញនិយមជាមួយនឹងការលេងម៉ូដសម្លៀកបំពាក់ហ្នឹងអាចជ្រើសរើសបានជាមួយនឹងប្រភេទអាសក្កណាត់បែបនេះហើយបងប្អូនស្រីដែលគាត់ចង់ទិញឲ្យស្វាមីក៏ដូចជាហាន់នីសម្រាប់ចិត្តបងប្អូនផងបងប្អូនអូនអីហ្នឹងគាត់អាចជ្រើសរើសបានជាមួយថ្ងៃនេះគឺគាត់ដឹងតែស្លាញ់ពេញចិត្តហើយអានេះមិនដែរគឺវាក្នុងតម្លៃត្រឹមតែ17ដុល្លារតែម្ដងបើមិនជិះបងប្អូនទាំងអស់គ្នាមានឆាក discount អាច discount បានដល់សល់ត្រឹមតែ13ដុល្លារចុច60សេនតែម្ដងបាទហើយមានលេខកូដ XM2435 99 សំទោស 39ទំហំរបស់វាមានចាប់ពីទំហំ XS រហូតដល់ទំហំ XL បាទបងបងប្អូនចាប់អារម្មណ៍អីអាចទៅអ្នកតំណងតាមលេខទូរស័ព្ទរបស់ Luther Fashion ក៏បានឬក៏ដាក់ជាលេខទូរស័ព្ទនៅខាងក្រោមនេះក៏បានដែរឬក៏ធ្វើការថតជាលេខកូដនេះផ្ញើចូលទៅក្នុង inbox ក៏បានដែរឥឡូវសូមធ្វើការបង្ហាញរូបរបស់លេនម្ដងចា៎ហើយចាំតោះទីនេះខ្ញុំមិនធ្វើការបង្ហាញជូនជាមួយនឹងមូនរ៉ូបចាដែលរ៉ូបនេះគឺជាប្រភេទរ៉ូបសក្កណាត់លក្ខណៈសាច់យឺតណាហើយតន់ល្អទៀតសក្កណាត់ហ្នឹងចាពាក់ចូលខ្លួនទៅគឺស្រួលខ្លួនមែនតើហើយគឺចេញរាងស្អាតទៀតណាជាមួយនឹងរ៉ូបនេះដែលរ៉ូបនេះគឺវែងចានេះខ្ញុំសូមដាក់កាមេរ៉ាចូលក្រុមតិចណាស្រួលឃើញសម្ដងរ៉ូបចារ៉ូបនេះគឺវែងចាវែងអស់ដីតែម្ដងចាវាត្រីសមអសបានចាធំកជើងណាអូខូកែងជើងទៀតចាតែម៉ូតហ្នឹងគឺឆែកខាងមុខបែបនេះចាហើយឆ្នូតសលាយខ្មៅសម្រាប់សក្កណាត់ហ្នឹងចាយើងមានតែមួយពណ៌ហ្នឹងទេដែលជាប្រភេទសក្កណាត់តូនហើយរលាស់ខ្លាំងតែម្ដងណាចាស្រួលពាក់មែនទែនសក្កណាត់ហ្នឹងចាអាចពាក់ទៅដើរលេងបាននៅមាត់សមុទ្រដើរលេងជុំជាមួយនឹងក្រុមគ្រួសារពាក់ទៅចុងសប្ដាហ៍ទៅដើរលេងនៅតាមក៏បានដែរនោះហ្នឹងស្រួលខ្លាំងណាបបមកកថាងវាឃ្លៀកអត់សូវឆ្លាញ់វាឃ្លៀកតាក់ជាអាវដៃវែងអាវកបួយពីលើមកគឺស្អាតហ្មងចាបងអ្នក healer ចាតម្លៃវិញគឺត្រឹមតែ9ដុល្លារ5កាក់ទេរ៉ូបនេះណាតម្លៃធូរថ្លៃមែនតើហើយស្អាតទៀតចាសក្កណាត់វិញគឺក្លីបហ្មងណាដែលមានទំហំពីទំហំ S រហូតដល់ទំហំ XL ចាមានទំហំ S ML និងទំហំ XL តម្លៃ9ដុល្លារ5កាក់ហើយបងបងមានជាកាត VIP របស់ហាង Luther Fashion នៅសល់ត្រឹមតែ7ដុល្លារ6កាក់តែប៉ុណ្ណោះសម្រាប់រ៉ូបនេះចាតម្លៃសមរម្យហើយម៉ូតស្អាតទៀតម៉ូតនឹងចាសូមមើលរ៉ូបមុននឹងតិចចានេះបងរ៉ូបមុននឹងណាមាន2ពណ៌មានខ្មៅហើយកាក់អំប
ៅឥឡូវសិស្សបង្ហាញជូនពណ៌កាក់អំពៅណាស្អាពណ៌ខ្មៅគឺដូចគ្នាខុសតពណ៌ទេចានេះក្រុមមុនហ្នឹងចាបាទយើងទៅស្អាតស្អាតឥឡូវសូមបង្ហាញជាមួយនឹងអាបរោះវិញម្ដងបាទដែលលិនយកអេឌីតផសិនអឡៃអស់មាននឹងហ្នឹងឯងពាក់ប៉ុណ្ណឹងបាទសម្រាប់អីអើយនៅលើខ្លួនរបស់ខ្ញុំវិញជាក្អែសាច់សាច់កណាត់យឺតបាទសាច់កណាត់នេះគឺធ្វើពីគូតង 100% តែម្ដងហើយសាច់កណាត់នេះផងដែរអាសាច់យឺតនេះផងដែរគឺផលិតឡើងគឺមាន brand ឈ្មោះថា Little Fashion ផ្ទាល់តែម្ដងហើយសាច់កណាត់គឺទន់ស្រួលពាក់មែនទែនសម្រាប់បងបងសុភមរស់ហ្នឹងក៏អាចជ្រើសរើសបានសាច់កណាត់នេះនិយាយពីថាម៉ូតហើយនិយាយទៅសាច់កណាត់ហាប់ណែនល្អតែម្ដងសម្រាប់សាច់កូតងបងបងដឹងអីជាទៅវាសាច់កតុង 100% គឺសាច់កណាត់ដែលស្អាតទេបាទសាច់កណាត់ដែលស្អាតសាច់កណាត់ដែលទន់រលាស់ហើយបាទជាទៅសាច់វាគឺត្រជាក់ស្រួលសម្រាប់បងបងដែលគាត់ពាក់ចូលខ្លួនហើយវាអើយចង្ចេញរៀងម៉ែនេះណារៀងម៉ែនេះស្អាតមែនទែនអាចទៅដូរជាមួយនឹងខោសាច់កណាត់ទីអញ្ចឹងក៏បានឬក៏ cover ដូចខ្ញុំក៏បានដែរងាយស្រួលក្នុងការចូលរួមក្នុងកម្មវិធីហើយទៅពាក់ទៅគឺថ្លៃធូរតែម្ដងហើយអាចនេះសាច់កណាត់ស្អាតស្អាតណាស់មានទាំងកៅបរោះនិងកៅនារីហើយពាក់ចូលខ្លួនទៅនិយាយទៅវាស្អាតអញ្ចឹងណានឹងឯងឲ្យតម្លៃរបស់វាក៏សមរម្យដែរសម្រាប់អាវមួយប្រភេទនេះនេះខ្ញុំធ្វើការបង្ហាញលេខកូដឲ្យបាទលេខកូដរបស់វាគឺមាន XM 24 35និង39តម្លៃត្រឹមតែ $17អូខ្ញុំទោះមែននេះច្រឡំលេខកូដអូយដល់$17ថ្លៃពេកហើយបាទមិនមែនដល់$17ទេដល់$9ទេបាទអាវសាច់កណាត់ស្អាតហើយតម្លៃថោកសមរម្យទៀតលេខកូដរបស់វាគឺLTM 24 98និង42ចំណាយ$9បើសិនជាបងប្អូនទាំងអស់គ្នាមានចេកdiscount នៅសល់តែ$7ចេក2សេនតែប៉ុណ្ណោះនិយាយថាសាច់កណាត់របស់វាគឺស្អាតស្អាតស្អាតនិយាយទៅលក្ខណៈខ្ញុំក៏ទិញដែរទិញអស់2ឯងខ្ញុំទិញបានពណ៌ខ្មៅមួយជាមួយនឹងពណ៌ប្រផេះនេះមួយបាទពណ៌ប្រផេះខ្ញុំបាទនិយាយទៅយើងមានលក្ខណៈជាអាវបរោះនិងអាវនារីហើយអាវនារីក៏មានច្រើនម៉ូដជាងអាវបរោះដែរបាទក៏បានដែរអាវនារីមានឲ្យដៃសម្ជាស្មាដៃធ្លាក់អីចឹងណាមានពីម៉ូតហើយមានម៉ូតធម្មតាចេះមួយទៀតហើយក៏យើងមានម៉ូតចេះដែរហើយកណាត់សាច់កណាត់លេងនិយាយប្រាប់ម៉ងទៅសាច់កណាត់គឺស្អាតមែនទេសាច់កណាត់នេះគឺជាប្រភេទសាច់កណាត់ទន់ហើយរលាស់ខ្លាំងណាសាច់ហ្នឹងណាចាហើយយឺតទៀតតិចបបងកុំបារម្ភថាខ្លាំងអឺពាក់ទៅយាឬក៏រួញអត់ទេជាមួយនឹងសាច់កណាត់ហ្នឹងណាចាស្អាតតែម្ដងចាសាច់កណាត់ក្អៅបរោះវិញខ្លះជាងចាម៉ូតនេះគឺជាប្រភេទសាច់រលាស់ហើយសាច់ទន់ចាបងបងអាចធ្វើការកំងទិញជាមួយនឹងរ៉ូបនេះបានរ៉ូបណាអសំតោះអាវនេះនឹងខោនេះបានណាចាតែអាវនេះគឺជាអាវម៉ាក Little Fashion អាវនេះខ្ញុំកំពុងតែពាក់នៅលើខ្លួនហ្នឹងណាចាអាវម៉ាក Little Fashion ដែលសាច់កណាត់វាគឺជាប្រភេទសាច់កណាត់ដែលយើងធ្វើឡើងជាមួយនឹងសាច់កណាត់គុណភាពខ្ពស់ដែលផលិតនៅក្នុងប្រទេសថៃចាជាមួយនឹងសាច់កណាត់អាវនេះចាហើយសម្រងគឺយើងវាងអាចពាក់លុបជាមួយនឹងខោក៏បានពាក់របៀបទៅនួយដូចនេះខ្ញុំអញ្ចឹងក៏បានដែរចាតែអាវនេះវិញគឺមានតម្លៃ$11.5ចាបងបងអាចធ្វើការថតជាមួយនឹងលេខកូដម៉ូតអាវនេះខ្ញុំកំពុងតែពាក់នេះផ្ញើសារចូលទៅក្នុង Page Little Person ដើម្បីធ្វើការកំងតែងណាមានតែមួយទំហំនឹងទេមាន3ពណ៌មានពណ៌ខ្មៅប្រផេះហើយនិងពណ៌សចាម៉ូតអាវនៅលើខ្លួននេះខ្ញុំនឹងតែម្ដងចាបាទហើយសូមបង្ហាញជូនជាមួយនឹងម៉ូតខោជាបន្តទៀតតែម្ដងចាម៉ូតខោនៅលើខ្លួននេះខ្ញុំនឹងមាន3ពណ៌មានពណ៌ខ្មៅពណ៌ទឹកប៊ិចក្រមៅហើយនិងពណ៌ទឹកប៊ិចស្រាលចានេះម៉ូតខោចាខាងក្រោយនេះគឺមានដាច់នៅម៉ូតខាងក
្រាញ់តិចទៀតអើយចែមួយទៀតលវលចែមួយទៀតលវលចាអញ្ចឹងថ្ងៃនេះតាប់ជួប12អ្នកហ្នឹងទេមួយថ្ងៃពេញតែម្ដងចាចានេះមកខោណាមាន2ពណ៌មាន3ពណ៌មានខ្មៅពណ៌ទៀតចាពណ៌ខោស្អាតដូចគ្នាចាដោយសារតែពណ៌នេះរៀងស្លេកគេអញ្ចឹងក៏ជឿរើសជាមួយនឹងអាវហ្នឹងពណ៌រៀងប្រផេះទៅជាមួយនឹងខោពណ៌ទឹកពេជ្រកម្មៅហ្នឹងបាទចាតែតម្លៃខោវិញគឺមានតម្លៃ$17ចាខោហ្នឹងមានតម្លៃ$17ដែលមានលេខកូដ KM249686ចាដែលយើងមាន3ពណ៌មានពណ៌ខ្មៅទឹកបិចស្រាលហើយនិងទឹកបិចកម្មៅចាហើយពណ៌ខ្មៅគឺចាសំថោខ្មៅទឹកបិចស្រាលទឹកបិចកម្មៅត្រូវហើយចាចាហើយបងៗវាជាកាត VIP សតត្រឹមតែ$13.6កាក់តែប៉ុណ្ណោះចាបាទនិយាយថាសាច់កណាត់គឺស្អាតស្អាតមែនទែនធ្វើពីសាច់កាតុងមិនតែអាវសបលេខ Professor Nerin នឹងគឺគាត់មានការមានសាច់ទន់រលាស់ហ្នឹងហើយហើយសាច់បងបងរបស់ហ្នឹងគឺគាត់មានសាច់រាងក្រាស់ណាក្រាស់អត់យល់ទៅពួកគាត់ត្រូវថាការឲ្យផ្សេងគ្នាផ្សេងជាចិត្តលក្ខណៈហើយថាចេញរាងអីចឹងណាបាទបងៗគាត់ចូលចិត្តរបៀបលក្ខណៈសាច់ចិត្តសាច់រាងសាច់កណាត់វិញក្រាស់បាទកាតុងវិញបាទនិយាយទៅសាច់កណាត់បននេះគឺស្អាតមែនទែនហើយអញ្ចឹងមិញខ្ញុំធ្វើការបង្ហាញនេះគឺជាលក្ខណៈអាកមូលហើយនេះក៏ជាលក្ខណៈអាកស្រួយដែរបាទនិយាយទៅគឺយើងមាន2ម៉ូដហ្នឹងសម្រាប់អាកមូលជាមួយនឹងអាកស្រួយហើយសម្រាប់អាកមូលហ្នឹងក៏វាមានគឺមាន3ពណ៌បាទពណ៌ដែលខ្ញុំតាមមិញមានពណ៌នេះមួយពណ៌ប្រផេះមួយពណ៌ស1ហើយនឹងពណ៌ខ្មៅបាទមាន3ពណ៌សម្រាប់ជ្រើសរើសបាទមាន3ពណ៌សម្រាប់ជ្រើសរើសហើយបងបងក៏អាចជ្រើសរើសបានជាមួយនឹងនិយាយទៅមាន4ពណ៌ហ្នឹងឯង4ពណ៌ពណ៌ប្រភេទពណ៌សបងបងអាចជ្រើសរើសបានជាមួយនឹងឯងនេះតែចូលរួមកម្មវិធីក៏បានដែរតែជាប្រចាំថ្ងៃហើយទៅស្រួលទៀតហើយសម្រាប់អាចខ្ញុំដាក់នៅលើខ្លួននេះវិញគឺជាអាច brand little fashion ដែរជាលក្ខណៈ brand ផ្ទាល់របស់ហាងតែម្ដងហើយសាច់កណាត់គឺស្អាតហើយប្រភេទអាវនេះគឺជាលក្ខណៈអាវដែលស្អាតស្អាតមែនទែនបងបងគឺសាច់កណាត់គឺធ្វើពីកាតុង 100% ហើយយើងទិញកណាត់នឹងមកយើងយកទៅផលិតនៅប្រទេសថៃបាទនិយាយទៅសាច់កណាត់របស់វាទាំងអាវទាំងម៉ូដនេះគឺយើងឆ្នៃមកពីប្រទេសថៃហើយសាច់កណាត់របស់វាគឺមើលបានសាច់គឺម៉ត់ល្អតែម្ដងហើយហាប់ណែនបោកទឹកអត់យាទេជាមួយនឹងអាវនេះបោក2 3 4ដង5ដង10ដងអីក៏អត់យាដែរអត់វាមិនសូវងាយយាទៅណាទេបាទតោះយើងនិយាយបោកគ្រាន់ថ្ងៃហ្មងបាទយើងតែហងឯងបោកទៅយាបាទហើយអាវនេះផងដែរក៏មានជាពណ៌សម្រាប់ជ្រើសដែរមាន4ពណ៌គឺពណ៌ប្រផេះកម្មៅពណ៌ប្រផេះស្រាលពណ៌សក៏ដូចជាពណ៌បៃតងបាទហើយបងប្អូនអាចទិញបាននៅក្នុងតម្លៃបាទនៅក្នុងតម្លៃ$9ដូចគ្នាដែលមានលេខកូដ LTM 2498និង43តម្លៃ$9បើសិនជាមានជាកាត VIP នៅសល់$7ចុច72ចុច7ចាអញ្ចឹងជាបន្តទៀតនេះខ្ញុំធ្វើការបង្ហាញជូនជាមួយនឹងម៉ូតអាវទៅតំណចូលថ្មីចាអាវនេះគឺម៉ូតខោផងអូថ្មីចាំសុំឲ្យនិយាយខោឲ្យចប់សិនណាខ្ញុំអង្គុយយំលើហើយបាទអាតិចតិចខ្ញុំអង្គុយយំនៅហើយបងប្អូនមើលមកហ្នឹងហើយខោដែលខ្ញុំពាក់នេះជាខោបរោះអញ្ចឹងឲ្យបងបងបរោះឬកាំងឈើខ្ញុំព្រោះគាត់កាត់មុខកាត់មាត់ខ្ញុំខ្លាំងហើយបាទឥឡូវសូមបង្ហាញជាមួយនឹងខោបរោះនេះគឺមានចំនួន7ពណ៌សម្រាប់អាយឈើរើចាបាទខោបងបងដែលគាត់អាយមាន7ពណ៌សម្រាប់អាយឈើរើបាទនេះគឺជាពណ៌សុខាឡាហើយក៏មានជាពណ៌សពណ៌គាត់ខ្លាំងហើយពណ៌ប្រផេះកម្មៅពណ៌ខ្មៅពណ៌ខ្លាញ់ក្តាមជ
ជាមួយនឹងពណ៌អីកាគីបាទអានេះពណ៌កាគីនេះពណ៌ពណ៌សក់អឺពណ៌តាកាគូកាហ្វេតាកូបាទមកវិញហើយបាទមិញដាច់អ៊ីនធឺណិតចាបងគឺជាសាមម្នាក់មួយផងបងណាខោនេះគឺពាក់បានចំនួន7ថ្ងៃតែម្ដងទោះសារវា7ពណ៌សម្រាប់ shirt ដែរហើយអើយដែលលេខកូដនោះគឺមានណាលេខកូដនេះលេខកូដហ្នឹងហើយតែលេខកូដរបស់វានេះគឺមានជាលេខ HM2439តម្លៃគឺ18ដុល្លារចំណែកអ្នកមានការ discount វិញនៅសល់តែ14ដុល្លារចិត40សេនតែប៉ុណ្ណោះចា7ពណ៌ថ្ងៃណា7ថ្ងៃហើយយើងអាចជ្រើសបានខោនេះជាខោបែបសភាពបរោះដែលគាត់រៀង slow boat អីណាបងប្អូនដែលមានថាលក្ខណៈរោមទុំមួយហ្នឹងក៏អាចជឿរកប្រភេទខោនេះបានអត់មានម៉ូដញ៉ៃញ៉ៃទេហើយខាងកប៉ាល់ខាងក្រោយនេះគឺមានកម្ពស់2បាទកម្ពស់2បិទចិត្តចឹងណាហើយជាលក្ខណៈខោធម្មតាជើងកំប៉ុងបាទនិយាយទៅខោនេះស្រស់ស្អាតសម្រាប់សភាពបរិយាអាចដាក់កំប៉ុងទាំងបានភ្លាមៗហ្នឹងមាននៅក្នុង stock តែម្ដងចំនួន7ពាន់ហើយឡើយចាំហើយណាចាជឿពីខ្ញុំធ្វើការបង្ហាញជូនម្ដងណាជាមួយនឹងសិលវិបៈនារីចាថ្ងៃហ្នឹងគឺសម្រាប់បំពាក់បរោះនារីគឺវាយគ្នាឡាយតែម្ដងឡាយហ្មងចាញ់គ្នាចាញ់គ្នាឲ្យចាញ់ឲ្យព្រោះគាត់ដដែលកន្លែងខ្ញុំនិយាយហ្មងអត់ឲ្យនិយាយភីថាសុភាពបរោះសោះសុភាពបងបងនារីនារីបងបងនារីខមមិនច្រើនគេចាបងបងបរោះគ្នាយើងនឹងអត់មានជួយខមមិនអីគ្នាទិញកៅអីមួយសោះចាញ់នារីនារីសោះចាញ់ដាច់ហ្មងចាអញ្ចឹងនេះខ្ញុំសូមបង្ហាញជូនជាមួយនឹងមូតអាយទឹកទៅដល់ចូលថ្មីណាមូតអាយយឺតនេះតើតំណងចូលក្នុងថ្ងៃនេះតែម្ដងចាមាន2ពណ៌មានពណ៌សហើយនិងពណ៌ខ្មៅដែលសពណ៌សកងពលឺមើលម៉ូតអត់ឃើញសុំពាក់អាយសក់ពណ៌ខ្មៅវិញណាចាហើយពណ៌ខ្មៅនោះគឺយើងមានលេងជាខ្សែចាសម្ញស្មាណាសម្ញស្មាដៃខ្លីហើយមានជាខ្សែនៅកន្លែងកន្លែងកនឹងទៀតចាមកគេហៅថាពួកដល់កដូចប្របាក់ញ៉ៃហ្នឹងឯងនឹងនៅតែម៉ូតកម៉ូតកអញ្ចឹងចាចាម៉ូតនេះគឺយើងសោកចូលតាមប្លោះកនេះហ៎បងចាហើយហ្នឹងគីឡូអត់ដឹងសោកតាមណាសោកប្រាក់អឺសោកប្រាក់នេះបងខាងក្រោយណាប្រាក់កេះខាងក្រោយនេះគឺមានម៉ូតចឹងដែរគេថាម៉ូតកងកធំណាកធំគេដាក់កងមួយកងដូចខាងមុខនេះដែរកងមួយតែម្ដងចាអញ្ចឹងបើសិនជាបងបងដែលពេញចិត្តជាមួយនឹងម៉ូតអាវដែលនេះខ្ញុំកំពុងតែពាក់បង្ហាញនេះគឺអាវម៉ូតទៅតែនាំចូលថ្មីសឹមយ៉េស្មាហើយមានម៉ូតជាម៉ូតកន្លែងជុំវិញកនឹងទៀតចាហើយសម្រងអាវវិញណាគឺប្រវែងត្រឹមនេះចាសម្រងអាវអាចធ្វើការតនុយជាមួយនឹងម៉ូតខោដូចនេះខ្ញុំកំពុងតែបង្ហាញក្បាលបាច់តនុយក្បាលដែរស្អាតដូចគ្នាចាជាមួយនឹងម៉ូតអាវហ្នឹងស្លៀកជានិយាយទៅស្លៀកបុយខោសមហ្មងព្រោះបងបងចូលចិត្តលក្ខណៈឯងម៉ូតស្វែងស្វែងហ្នឹងគាត់ចូលចិត្តជ្រើសរើសជាមួយនឹងអាវបែបលក្ខណៈសញ្ញាស្មាបែបនេះចាយើងមាន2ពណ៌សខ្មៅស្អាតដូចគ្នាព្រោះណាពណ៌សកងពលឺមើលម៉ូតឃើញទេចាគាត់ទៅដល់តែមាន2000ហើយចាហើយតម្លៃវិញគឺតម្លៃ11ដុល្លារណាសម្រាប់ម៉ូតអាវដែលនេះខ្ញុំកំពុងតែពាក់បង្ហាញហ្នឹងចាហើយមានលេខកូដ CN249850 តម្លៃ11ដុល្លារចាបងបងមានជាការសមាជិកសល់ត្រឹមតែ8ដុល្លារ8កាក់តែប៉ុណ្ណោះចាមាន2ពណ៌ដូចដែលនេះខ្ញុំជម្រាបជូនហើយទំហំជាប្រភេទទំហំ free size ចាហើយឡើយនេះនេះខ្ញុំមកធ្វើការផ្លាស់ប្ដូរជាបន្តទៀតតែម្ដងជាមួយនឹងម៉ូតចុងក្រោយអញ្ចឹងថាបានជួយបង្ហាញជូនជាមួយនឹងប្រម៉ូសិនជាមួយម៉ូតចុងក្រោយដែរអត់បានប្រម៉ូសិនទេមានម៉ូតចុងក្រោយដែរអូមួយទៀតបន្តអូធ្វើការបដូរទេដែលសារតាខោនេះគឺស្អាតចង់ឲ្យបងបងមើលបាទថាវាមាន7ពណ៌អាចជ្រើសបាន
បាទហើយគេនិយាយមានខោកប៊ូយទៅតែចូលថ្មីដែរជាមួយនឹងខោកប៊ូយម៉ាក់នេះគឺសោះស្អាតមែនទែនជាមួយនឹងខោដែលមានជើងបែបនេះគេលេងជាមួយ slot បែបនេះហើយខោនេះជាខោជើងកំប៉ុងណាបាទខោកប៊ូយជើងកំប៉ុងយើងអាចរកបានចូលរួមក្នុងកម្មវិធីគឺកពាក់ការឬក៏ពាក់ប្រចាំថ្ងៃក៏បានដែរសម្រាប់បងបងដែលគាត់ជាអើយអ្នកដែលចូលចិត្តពាក់ជាមួយនឹងខោកប៊ូយអាចជ្រើសបានជាមួយនឹងខោប្រភេទបែបនេះបាទនិយាយទៅគឺស្អាតស្អាតមែនទែនបាទហើយក៏មានជាពីរពណ៌សម្រាប់អាចជ្រើសដែរគឺពណ៌ទឹកបិចក្រមៅជាមួយនឹងពណ៌ខ្មៅបាទទឹកបិចខ្មៅហ្នឹងណាបាទទឹកបិចនឹងខ្មៅចាស់ខ្លាំងនៅបាទនិយាយទៅគឺខោមួយនេះគឺគេលេងម៉ូដមកគឺបែបនេះបាទហើយក៏មានជា logo បែបនេះនៅខាងក្រោយហ្នឹងណាបាទនិយាយទៅស្អាតស្អាតចំណែកសាច់វាវិញគឺជាសាច់កណាត់បែបម៉ូដល្អបងខ្ញុំយកអាវមិញពណ៌ខ្មៅអឺបងខ្ញុំយកអាវមិញហ្នឹងយកពណ៌ខ្មៅបាទចាំតិចទៀតក្រុមការងាររបស់ខ្ញុំនឹងធ្វើការដាក់ក្រមងជូនបងតែម្ដងឥឡូវសូមជលេខទូរស័ព្ទមួយមកដើម្បីតំណែងណាបងស្រីនេះខោនេះគឺសាច់ម៉ត់ចឹងណាគឺសាច់កណាត់ស្អាតហើយហៀងយឺតតិចៗបាទងាយស្រួលក្នុងការពាក់យើងអាចអង្គុយបានដើរបានសេរីភាពមែនតើបាទជាមួយនឹងខោប្រភេទនេះបាទតម្លៃរបស់វាវិញគឺមានលេខកូដតម្លៃ23ដុល្លារដែលមានលេខកូដ XM2498 បាទបើសិនជាមានការ discount នៅសល់18.40%ហើយទំហំរបស់វាគឺមានចាប់ពីលេខ28រហូតទៅដល់លេខ34ផងដែរទំហំចង្កេះណាហើយយើងទៅគឺពាក់ទៅគឺស្អាតស្អាតឥឡូវយើងធ្វើការដោឲ្យមើលធ្វើការដោឲ្យបងបងទាំងអស់គ្នាមើលតែម្ដងអឺបងអាណែតអឺសុំមើលរោគខ្មៅរោគខ្មៅមែនអូរោគខ្មៅឆ្នោតឆ្មោតប្រកងហ្នឹងមែនបងចាបងធឿនពីសិផាចាបងតិចទីក្រុមការងារយើងនឹងធ្វើការតំណែងតំណងទៅណាអឺបងបងអាណែតបងជួយបញ្ជាក់ឲ្យច្បាស់តិចមកបងរោគមួយណាណារោគដែលមានជាកម្មជាខ្សែឬក៏រោគដែលអឺសឆ្នោតខ្មៅចាចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាបន្តទៀតជាមួយនឹងមូតរោគចាដែលរោគនេះគឺជាមូតរោគដែលទៅតំណងចូលថ្មីនៅក្នុងថ្ងៃនេះចានាំចូលថ្ងៃមិញថតរូបថ្ងៃមិញហើយយកមកឡាយជូនថ្ងៃនឹងតែម្ដងចាជាមួយនឹងមូតរោគនេះក្តៅក្តៅស្រួលដៃតូចបងទៅតែដោខ្មៅដៃតូចរោគខ្មៅដៃតូចរោគនេះមែនបងរោគខ្មៅដៃតូចនឹងមែនប៉ុន្តែពណ៌ខ្មៅណារោគនឹងឬក៏មិនមួយណាបងព្រោះមុនណាអឺរោគយើងមានតែ3រោគទេមានរោគនេះរោគនេះហើយនឹងរោគពណ៌ខ្មៅឆ្នោតសចាព្រោះមុនហ្នឹងទៅដោមុនហ្នឹងអានឹងអាវណាបងចាចាំខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹងរោគនេះណាដែលរោគនេះគឺជាប្រភេទមុតខ្សែចងហ្មងមុនហ្នឹងមិនបាច់ចាប់បាច់ក្នុងការអឺរឺតដាក់ឡាវរោគហ្នឹងបាទតែមុននេះគឺចងយកហ្មងអ្នកបងមកនេះអូគាត់សុំមើលម៉ូនូគាត់ឆ្លាញ់ម៉ូនូខ្ញុំក៏ឆ្លាញ់ម៉ូនឹងដែរទៅពាក់ទៅជុំលៀនហើយតទៅឆ្លាប់ចានេះបងនេះម៉ូនីប្លេងប្លេងឃើញអត់ឡើងភ្លឺចែងចាស់ហ្មងចាខ្ញុំមានស្បៃខាងក្នុងហើយមានស្បៃខាងក្នុងណាអឺខោស្លៀកអូគាត់ប្រាប់ទៀតហើយច្រឡំបងចាជឿនការជក់មាត់ជាមួយតែស្លៀកពាក់flexly អស់ហើយគេនេះគេយកមិនដាក់ចូលក្បាលសុំតាមក្បាលស្លៀកនេះគេដាក់ចូលជើងនេះបងណានេះរោរោគឺយើងនិយាយថាស្លៀកអស់ពាក់រោពេញស្លៀករោក្បាលពាក់ក្បាលស្លៀកក្បាលគោរពសុំតាមក្រុមក្បាលសុំតាមលើក្បាលដែររោចាប្រហែលដងរោនេះហ៎បងចារោនេះគឺតម្លៃ30ដុល
ុល្លារចារូបនេះបងបងពេញចិត្តអាចជួយទុកជាលេខទូរស័ព្ទក្រុមនឹងមួយណាអូបងអណែតអរគុណច្រើនបងតិចទៀតក្រុមការងារយើងធ្វើការតំណែងតំណងទៅបងណាដើម្បីធ្វើការកំងពេញជាមួយនឹងលោកដ៏ស្រស់ស្អាតប្លិងប្លិងភ្យុះអីស្លាញ់បាទខ្ញុំក៏ស្អាតដែរបាទឥឡូវនេះសូមបង្ហាញរូបឲ្យចប់សិនមកព្រោះមិញហ្នឹងអត់បានបង្ហាញរូបចប់ទេចារូបនេះគឺជាប្រភេទរូបវាឃ្លីក៏ប្រឆាត់បែបនេះខ្សែចងនេះគឺនេះព្រោះយើងធ្វើការវាត់មួយជុំមកចងឡើងហ្នឹងខ្លីខាងឆ្វេងវែងផ្នែកខាងស្ដាំចាបែបនេះណាម៉ូតរូបហ្នឹងចាខាងខ້ອຍបង្ហាញជូនឲ្យអស់តែម្ដងចាតែអាចធ្វើការពាក់បានសម្រាប់ចូលរួមក្នុងកម្មវិធីវិធីជប់លៀងខុបកំណើតកម្មវិធីផ្សេងផ្សេងសម្ពោធហាងឡានទេសក៏ស្លៀកបានដែរណាជាមួយនឹងរូបនេះតម្លៃគឺ$29ចាបងអណែតមានទំហំបងមាន SA ទំហំ M បងចាចាឲ្យរូបដែលនេះខ្ញុំកំពុងតែបង្ហាញនេះរូបនៅលើខ្លួននេះខ្ញុំមានទំហំពីទំហំ S រហូតទៅដល់ទំហំ XL តម្លៃ$29មកចុះតម្លៃរួចសល់ត្រឹមតែ$23ពីរកាក់តែប៉ុណ្ណោះចាចាបងបងអាចធ្វើការកំងពេញបានណាមកថ្មីទៅតែមកដល់ក្នុងថ្ងៃនេះទេទុកយូរតិចទៀតអស់សាយលើហើយចានិយាយទៅខ្ញុំនិយមពាក់ក៏នាំចូលថ្មីក្នុងតាមតែនាំចូលថ្មីដែរក៏ដូចជារោប្រហែលហ្នឹងហើយឥឡូវនេះយើងធ្វើការផ្លាស់ប្ដូរជាមួយនឹងខោនឹងបង្ហាញវិញហើយហើយគឺខោនោះគឺស្អាតស្អាតជាមួយនឹងខោជើងកំប៉ុងបាទណាសម្រាប់បងប្អូនសុភមង្គលហើយនេះគឺជា logo សូមបង្ហាញម្ដងទៀតបាទលេខកូដ XL2498-17 តម្លៃ$23បើសិនជាមានការ discount នៅសល់តែ$18ចេះ40សេនតែប៉ុណ្ណោះបាទអាចធ្វើការកម្មងបានព្រមព្រៀងដឹកជូនទៅផ្ទះព្រមព្រៀងតែម្ដងបាទឥឡូវនេះលៀនតោះយើងធ្វើការ slide ជាមួយនឹងកាហើយខំបន្តរបស់យើងជាបន្តហើយបងប្អូនឲ្យគាត់មកមកក្រោយជាមើលអត់តន់ណាបាទតោះបាទហើយប្រភេទ little fashion នេះគឺយើងទៅតែនាំចូលមកផ្ទាល់តែម្ដងសម្រាប់ brand របស់វាគឺមានតែឈ្មោះ little fashion នេះបាទមាន mark little fashion ខ្ញុំដាក់ពីក្រោយឲ្យមើលហើយបងប្អូនមើលតន់បាទ mark little fashion តែម្ដងហើយមាន brand នេះគឺមានទាំងអាវបរោះនិងអាវនារីផងដែរចំណែកអាវនារីមានជាច្រើន mode សម្រាប់អាវបរោះគឺមាន2 mode ជាមួយនឹងកមូលជាមួយនឹងកស្រួយសម្រាប់អាវយឺតណាបាទហើយអើយសម្រាប់សាច់កណាត់របស់វាវិញគឺជាសាច់កូតុង 100% តែម្ដងដែលយើងអើយmake in the Thailand តែម្ដងបាទ make in Thailand សក្តានុពលគឺផលិតឡើងនៅក្នុងប្រទេសថៃជាមួយនឹងគុណភាពដែលខ្ពស់ចាជាមួយនឹងកតុងដែលល្អបាទអាចជ្រើសរើសបានសម្រាប់ទាំងឲ្យសង្សារវាក៏ស្វាមីបានណាវាក៏ប្អូនប្រុសឲ្យបានបាទក៏មានពណ៌ដែលលៀនកាន់ហ្នឹងគឺមានពណ៌ខ្មៅក៏ដូចជាពណ៌សបាទសម្រាប់ញុំវិញគឺពណ៌ប្រភេទនិងពណ៌កាយឈូកសម្រាប់កមូនេះគឺយើងមាន2មកឲ្យមាន4ពណ៌បាទសម្រាប់កមូនមាន4ពណ៌ហើយទំហំរបស់វាវាមានទំហំចាំបាទផ្លែចាវាជាទំហំផងដែរណាសម្រាប់ mode អា little fashion នេះបាទមានពីទំហំ S រហូតដល់ 2XL បាទហើយគេនេះជាលេខកូដរបស់វាណា LTR 24 98 42សុំមើលរូបបងពាក់សុំមើលរូបបងពាក់បាទតម្លៃគឺ$9បើសិនជាមានការ discount នៅសល់តែ$7ចុច2សេនតែប៉ុណ្ណោះប៉ុណ្ណោះបាទនេះស្អាតមែនតើឥឡូវសុំហាយរូបលៀនឲ្យមើលទៅបាទតម្លៃណាថាគាត់ហើយទៅចារូបនេះគឺតម្លៃ$29មិនតាជួយជាមួយនឹងលេខកូដហើយណាចាបើសិនបិចិត្តអាចទុកជាលេខទូរស័ព្ទនៅខាងក្រោមនឹងបាន
សូមលេខកូដរ៉ូបដំបងដែលមាន2ពណ៌បងលីនដានីលចាស្គាល់ហើយបងរ៉ូបហ្នឹងហ៎ក្លិបមែនតែនមកហ្នឹងខោពុកគឺគ្នាហ៎តម្លៃសមរម្យទៀតនិយាយក៏មកមានរ៉ូបណាតម្លៃប៉ុណ្្នឹងណារ៉ូបក្លីងប្លីងចឹងចានេះលេខកូដមានលេខកូដ CN 249848 តម្លៃ30ដុល្លារមានជាការសមាជិកសល់ត្រឹមតែ24ដុល្លារតែប៉ុណ្ណោះចាបាទឥឡូវសូមបង្ហាញជាមួយអាវយឺតបរិសុទ្ធដែលខ្ញុំប្រាក់នៅលើខ្លួនមួយប្រភេទទៀតគឺជាអាវលក្ខណៈអាវយឺតកស្រួចផងដែរចូលចិត្តបាទជាអាវចាក់កំងបានណាកស្រួចផងដែរដែលមាននៅលើដៃរបស់ខ្ញុំនេះគឺមានជា4ពណ៌ដូចគ្នាបាទគឺមានពណ៌សនិងពណ៌បៃតងហើយលានកាន់នឹងគឺមានពណ៌សអពណ៌ខ្មៅក៏ដូចជាពណ៌ប្រផេះបាទនិយាយទៅសក្តានុពលរបស់វាគឺហាប់ណែនមែនទែនសម្រាប់ Brandly Top Fashion នេះបងមកសៀវបរិអាចកំងពេញបានផងដែរតិចស្រួលណាស់ហើយសាច់របស់វាគឺធ្វើពីសាច់កូតុង 100% តែម្ដងអាចមើលសក្តានុពលបានគឺហាប់ណែនល្អបាទហើយជាមួយនឹងកូតុងដែលយើង Make in នេះនឹងយើងដាក់នៅកលៀបនេះណាខ្ញុំបង្ហាញឲ្យមើលបាទឲ្យបងបងដឹងថាកុំឲ្យយើងចិត្តតែនិយាយថឹងធ្វើតែពីកូតុងកូតុងមើលសុំមើលទីកូតុងហ្នឹងមិនមានផ្លាកមានអីធំត្រូវអត់នេះណាអត់ច្បាស់ចឹងបាទមើលហើយចុចមកនេះបាទគឺជាសាច់កូតុង 100% Make in Thailand បាទនិយាយទៅសាច់ហ្នឹងស្អាតស្អាតសម្រាប់បងបងសុភាពបរោះដែលគាត់ចូលចិត្តតែជាមួយណាសុំមើលរកឆ្នោតខ្មៅសបងកញ្ញាម៉ារីណាបងឲ្យស្លាញ់នោះហ្នឹងមែនបងនេះម៉ូតហ្នឹងតែខ្ញុំស្លាញ់ដូចគ្នាដែរខាងក្រុមនេះគឺឆៃណាបងឆៃពីមុខឆៃប្រឆិតនិយាយទៅស្អាតស្អាតចូលខ្លួនទៅស្អាតតែពាក់ទៅសមត់តែមកធ្វើកាយក៏ស្រួលដែរណាសាច់ក្រណាត់ណាទន់ល្អយឺតទន់ហើយស្រួលពាក់ទៀតបាទខ្លួនណាអាចធ្វើការកំងតិចបានបងម៉ារីណាអាចຕົកជាលេខទូរស័ព្ទទៅខាងក្រុមនឹងបានបងក្រុមការងារយើងធ្វើការតំណែងតំណងទៅចា៎បាទអានេះជាលេខកូដអាវទី2ខ្ញុំបង្ហាញអំបញ្ញមិញណាគឺមាន LTM 249843តម្លៃ9ដុល្លារបើសិនជាបងប្អូនដែលមានឆ្កាត discount នោះសល់7ដុល្លារចេកចេក2សេនតែប៉ុណ្ណោះអាចកុំមកទាំងបានស្អាតស្អាតឥឡូវនេះចា៎យើងខ្ញុំដល់ពីនេះក៏បានធ្វើការបង្ហាញដូចដល់មកហើយជាមួយនឹងម៉ូតឯងនារីហើយនឹងអាវបាទចា៎ដែលមានគឺលើសពី10ម៉ូតតែម្ដងថ្ងៃនេះចា៎ហើយនិយាយទៅមានទាំងអាវ Brandly Top Fashion ទៀតហើយអាវដែលខ្ញុំពាក់នេះគឺជា Brandly Top Fashion តតែម្ដងហើយសាច់កណាត់ទុនស្រួលត្រជាក់ស្រួលណាស់គាត់នេះថា loss loss up ចា៎អញ្ចឹងបើសិនជាពេញចិត្តអាចធ្វើការຕົកជាលេខទូរស័ព្ទនៅខាងក្រោមជាមួយនឹងការ Live Video នេះឬក៏អាចថតជាមួយនឹងលេខកូដញ៉ាំសាច់ចូលក្នុងភេលីថោប៉ាសិនដើម្បីធ្វើការកំងពេញចា៎បាទឥឡូវសូមប្រាប់ជាមួយនឹងប្រម៉ូសិនលីថោប៉ាសិនគេមានការបញ្ចុះតម្លៃពី 30% រហូតដល់ 70% ដល់តម្លៃអស់ពីស្តុកបាទជាមួយនឹងការបញ្ចុះតម្លៃនេះក៏អាចដែលយើងដាក់បញ្ចុះតម្លៃនេះគឺជាដាក់តាមម៉ូតផងដែរអាចទៅទៅមកមើលបាននៅហាងទាំងពីរទាំងប្រុសទាំងស្រីអរគុណច្រើនបងស៊ីមមេងស្រីចា៎អរបញ្ជាក់ម៉ូតនឹងបងអាចទុកជាលេខទូរស័ព្ទក្រុមនឹងផងណាបងណាដើម្បីក្រុមការងារយើងធ្វើការតំណែងតំណងទៅហើយបងបងដែលមានចកសមាជិកទទួលបានកម្មវិធីតម្លៃ 20% ភ្លាមភ្លាមផងដែរចា៎បាទហើយបើសិនជាពេតលុយតាម PayPal មកក្រុមការងាររបស់យើងនឹងគឺបញ្ចុះតម្លៃរហូតដល់ 30% បាទហើយឥឡូវនេះខ្ញុំតវិញអ្នកសូមអរគុណដល់ប្រិមត្តទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាតែងតែតាមដានជាមួយនឹងការ Live Video ចេញពី Paley Talk Fashion ជួបគ្នាជាមួយនឹងយើងខ្ញុំនៅម៉ោង 4:30 នាទីជាបន្តទៀតសម្រាប់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា Bye bye